នេះថ្នាំពីរគ្រាប់នេះគឺគេញ៉ាំដើម្បីបញ្ចុះជាតិបារតចេញពីរាងកាយយើងចេញពីពពៀនក្រពះយើងចានៅជប៉ុនគឺគេមានការពិនិត្យសុខភាពមួយឆ្នាំម្ដងដោយសារតែយើងធ្វើការក្រុមហ៊ុនអញ្ចឹងក្រុមហ៊ុនគេចេញលុយឲ្យយើងទៅពិនិត្យប៉ុន្តែក៏យើងត្រូវបង់ដែរចាក្រុមហ៊ុនគេនឹងចេញថ្លៃសេវាឲ្យយើង 70% ហើយយើងត្រូវបង់ 30% នេះបងប្អូនឃើញវីដេអូគេបង្ហាញគឺជាឧទាហរណ៍គឺនេះខ្ញុំចូលទៅត្រូវបានគេប្រវល់កលុកកឆាពេញនឹងដោយសារតែយើងញ៉ាំបរតចូលទៅហើយគេឆ្លោះមើលក្រពះរបស់យើងបើសិនតែយើងដាក់កាមេរ៉ាយើងអត់ចាំបាច់ញ៉ាំបរតចូលទៅទេចាប៉ុន្តែដោយសារយើងអត់បានណាត់គេដាក់កាមេរ៉ាណាបងប្អូនអញ្ចឹងយើងត្រូវញ៉ាំបរតហើយបរតនឹងញ៉ាំស្រួលក្អួតចេញមកវិញចាប៉ុន្តែអត់អីទេនឹងខ្ញុំទប់បានណាហើយហ្គាស់ឡើងភើចាហើយគេឆ្លោះទៅឃើញកន្លែងណាមានធ្លុះធ្លាយមានកើតតបៅមានអីអត់នៅក្នុងក្រពះរបស់យើងហ្នឹងហើយបន្ទាប់មកទៀតគឺយើងមកញ៉ាំថ្នាំដើម្បីបញ្ចុះជាតិបារតហ្នឹងចេញពីរាងកាយយើង2ទៅ3ថ្ងៃបានអស់ចេញពីរាងកាយយើងវិញចាថ្នាំហ្នឹងត្រូវតែញ៉ាំ2គ្រាប់តែម្ដងហើយគេឲ្យយើងញ៉ាំទឹកឲ្យច្រើនច្រើនដើម្បីឲ្យវាចុះមកលឿនហើយលឿនណាបងប្អូនចាលឿនដូចបំណងមែនហើយនេះគឺជាអាហារបែបសុខភាពនៅប្រទេសជប៉ុនណាដែលយើងតែងតែទៅពិនិត្យសុខភាពរាល់ឆ្នាំហើយនៅពេលដែលរងចាំការពិនិត្យបន្ថែមទៀតនឹងដល់ម៉ោងបាយយើងទៅញ៉ាំបាយយើងអាចជ្រើសរើសយកអាហារផ្សេងផ្សេងប៉ុន្តែគេមានឈុតសុខភាពហើយនឹងខ្ញុំក៏ចង់បង្ហាញបងប្អូនដែរថាម្ហូបនៅពេទ្យនឹងរបៀបម៉េចចាអាហារបែបនេះនឹងខ្ញុំជ្រើសរើសដោយសារតែនៅផ្ទះយើងអត់បានធ្វើគ្រប់សពបែបយ៉ាងទាំងអស់ទេនៅក្នុងមួយពេលចាពួកឯងត្រូវចំណាយពេលច្រើនចាម្ហូបជប៉ុនគឺថាមួយមុខបន្តិចមួយមុខបន្តិចប៉ុន្តែបែបសុខភាពអត់ផ្អែមពេកអត់ប្រៃពេកចាអាហារនៅពេទ្យជប៉ុនគឺអញ្ចឹងឯងហើយទឹកសុបគេឡើងឆ្ងាញ់ចាមានបន្លែមានអូក្រាពោតប្រាំងយើងហ្នឹងហើយបន្លែច្រើនមុខក៏ដូចជាត្រីសាច់ចាហើយបាយគេអង្គរសម្រូបទៀតហើយនេះជ្រក់ចាជនជាតិជប៉ុនអត់ដាល់ចោលទេគេដាក់ជាមួយនឹងទឹកខ្មេះងាយស្រួលមានតៅហ៊ូមានអីបងប្អូនមើលនេះចាមានត្រប់ហើយគេដាក់ជាមួយនឹងសាច់ត្រីឈូសចាឆ្ងាញ់មកបែបត្រប់ហ្នឹងគេដាក់ជាមួយនឹងទឹកស៊ីអ៊ីវបងប្អូនមានតាំងពីបន្លែមានតាំងពីមើមកោបោចាដែលញ៉ាំទៅជួយគ្រាប់ឈាមយើងចាជួយសម្រាប់ស្ត្រីយើងដែរនិយាយទៅល្អល្អម្ហូបជប៉ុនដែលគេធ្វើឲ្យយើងញ៉ាំនេះទោះបីជាពួកយើងទាំងពីរនាក់មានសុខភាពល្អយ៉ាងណាក៏ដោយមួយឆ្នាំត្រូវតែកំណត់ថាទៅពិនិត្យសុខភាពម្ដងដោយសារយើងជាបុគ្គលិកក្រុមហ៊ុនអញ្ចឹងណាបងប្អូនចាគេយកចិត្តទុកដាក់ចំពោះសុខភាពបុគ្គលិកបើសិនតែយើងពិនិត្យទៅឃើញថាយើងឈឺអីមួយគឺយើងអាចព្យាបាលទាន់ពេលវេលាហើយគេក៏ចេញលុយឲ្យយើងដែរមិនមែនយើងចេញ 100% ទេចាអញ្ចឹងយើងត្រូវតាមដានចាហើយយើងអាចកំណត់ថ្ងៃណាដែលយើងត្រូវទៅពិនិត្យសុខភាពយើងផ្ញើសារទៅខាងក្រុមហ៊ុនទៅប្រាប់ថាថ្ងៃនេះគឺយើងសម្រាប់មួយថ្ងៃដើម្បីទៅពិនិត្យសុខភាពហើយប្តីនិងប្រពន្ធទៅជាមួយគ្នាចាគេពិនិត្យសុខភាពហ្នឹងគេពិនិត្យអីខ្លះក្រៅពីពិនិត្យគ្រឿងក្នុងរបស់យើងទាំងអស់បងប្អូនមានថ្លើមលំពេងក្រពះពោះវៀនតូចពោះវៀនធំចាហើយយើងក៏ពិនិត្យមើលមហារីកចាយើងចង់ដឹងថាយើងមានមហារីកសូដុនអត់ឬក៏មហារីកស្បូនអត់ហ្នឹងសម្រាប់ស្រីហើយខាងប្រុសគឺពិនិត្យដូចគ្នាយើងចង់ scan ដល់ក្បាលយើងអីក្បាលណាអីទេអោតើយើងសិលិចចាយើងមានលីសគេចេញមកបងប្អូនយើងជ្រើសរើសទៅថាយើងចង់ពិនិត្យអីគេមានតារាងឲ្យយើងជ្រើសរើសអញ្ចឹងណាហើយបើសិនតែយើងចង់ដាក់កាមេរ៉ានៅក្នុងក្រពះក៏បានឬក៏យើងចង់ញ៉ាំបារតក៏បានដែរផឹកបារតចូលទៅក្នុងពោះហើយបន្ទាប់មកគេនឹងឆ្លោះមើលហើយឆ្លោះមើលក្រពះយើងមានធ្លុះធ្លាយកន្លែងណាអីអត់ហើយទីបំផុតលទ្ធផលក៏ចេញមកថាយើងអត់មានឈឺអីហើយអត់មានលើសអីទេចាសុខភាពល្អទាំងអស់ហើយសម្រាប់កលូវិញក៏ល្អដែរតែគ្រាន់ថាដូចនាងខ្ញុំអញ្ចឹងចាប្រើភ្នែកច្រើនបងប្អូនចាអញ្ចឹងហើយដឺក្រេភ្នែករៀងឡើងជាមុនបន្តិចចាហើយបើយើងបើកឡានក៏យើងត្រូវពាក់វ៉ែនតាអញ្ចឹងណាបងប្អូនតើអត់ពាក់វ៉ែនតាពេលបើកឡានភ្នែកយើងមញូបអញ្ចឹងចាមើលឆ្ងាយអត់ឃើញច្បាស់អញ្ចឹងគឺគេផាហើយទៅពិនិត្យសុខភាពគេយកទាំងលាមកទឹកនោមក៏ដូចជាបូមឈាមយើងយកទៅពិនិត្យទៀត
ហើយយើងអត់បានញ៉ាំអាហារពេលព្រឹកទេគឺយើងអាចញ៉ាំតែអាហារថ្ងៃត្រង់បែបជប៉ុនអញ្ចឹងណាហើយយើងរងចាំពិនិត្យសុខភាពបន្តទៀតដល់រសៀលតែម្ដងម៉ោង3ជាងអីបានផុតចាស់បានចប់ទៅយើងអាចចេញមកបានហើយបន្តែមុននឹងចេញទៅផ្ទះក៏ដុកទ័រគេណែនាំយើងចាគេប្រាប់យើងថាសុខភាពយើងឆ្នាំមុនមិនលទ្ធផលចេញមកមិនចាប្រៀបធៀបគ្នាមើលទៅតើយើងថែទាំសុខភាពបានល្អជាងឆ្នាំមុនរបៀបមិនដែរចាសម្រាប់ឆ្នាំនេះដូចជាល្អជាងឆ្នាំមុនទៀតចាអញ្ចឹងអត់អីទេហើយបើសិនជាយើងមានឈឺអីមួយក៏ដុកទ័រគេណែនាំយើងឲ្យទៅគ្លីនិកតូចតូចចាទៅពិនិត្យបន្ថែមជាបាលអីអញ្ចឹងទៅហើយបើយើងមានលក្ខិតណែនាំអញ្ចឹងគឺយើងទៅដល់កន្លែងមន្ទីរពេទ្យហ្នឹងគឺគេទទួលយើងហ្មងចាអត់មានត្រូវបង់សេវាអីទេភាគច្រើននៅពេទ្យ clinic តូចៗបើសិនជាយើងទៅលើកដំបូងអត់មានការណែនាំពី doctor អីផ្សេងៗគេច្រើនតែគិតសេវាចាប្រហែលជា5,000 yen ចិត្ត50ដុល្លារដែរបងប្អូនចានិយាយទៅសេវាចូលពេទ្យគេដំបូងអញ្ចឹងណាចានិយាយទៅឈឺនៅជប៉ុនក៏អស់លុយច្រើនដែរបើសិនជាយើងមានធានារ៉ាប់រងអីអញ្ចឹងការចំណាយអស់តិចជាងអ្នកដែលគាត់អត់មានធានារ៉ាប់រងឬក៏អ្នកមកពីខាងស្រុកក្រៅវិញណាបងប្អូនអរគុណច្រើនសម្រាប់ការទស្សនាយើងជួបគ្នានៅវីដេអូក្រោយជម្រាបលាបាយបាយ